នាងខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែលបានទទួលតំណែងជាតួឯកនៅក្នុងរឿងភាគដំបូងគេរបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាស HD TV សម្រាប់ខ្ញុំមកផ្ទាល់រឿងសេះសេះរដូវក្នុងបេះដូងផលវិបាកសម្រាប់ខ្ញុំគឺមានច្រើនមិនថាខ្ញុំបានទេទាំងអស់ទាំងក្រុមការងារក៏ដូចជាតារាសម្ដែងរបស់យើងជាច្រើនទៀតផលលំបាកនៃការសម្ដែងគឺនាងខ្ញុំត្រូវចាំអត្ថបទទាំងអស់នៅក្នុងសាច់រឿងដើម្បីបញ្ចូលមនោចេតនាទៅតាមសាច់រឿងឲ្យបានល្អជាពិសេសនៅក្នុងឈុតឆាកជាច្រើនដែលនាងខ្ញុំត្រូវយំទី1គឺការយកសម្លេងផ្ទាល់ត្រូវទន្ទេញបរោចាំពីព្រោះបរោនៅក្នុងរឿងគឺវែងខុសពីការថត MV ផ្សេងផ្សេងគឺយើងត្រូវប្រើអារម្មណ៍មនោសញ្ចេតនាសម្រាប់ខ្ញុំមកផ្ទាល់នៅក្នុងខ្សែភាពយន្តនេះគឺដាក់អារម្មណ៍ខ្លាំងមែនទែនបាទនិយាយពីឈុតដែលនាងខ្ញុំចងចាំជាងគេនៅក្នុងសាច់រឿងទុកថាជាលើកដំបូងរបស់នាងខ្ញុំដែលថតឈុតឆាកថើបផ្ទាល់នឹងងាត់គឺនាងខ្ញុំមានការអៀនខ្មាស់មែនទែនប៉ុន្តែនាងខ្ញុំត្រូវធ្វើឲ្យបានព្រោះជាបំណងប្រាថ្នារបស់នាងខ្ញុំចង់ដើរតួនៅក្នុងសាច់រឿងមួយដែលខ្លួនឯងពេញចិត្តនិងស្រឡាញ់ស្ដាប់ទៅពិបាកមែនទេស្មែគេបន្តគឺពិបាកមែនទែនសម្រាប់ខ្សែភាពយន្តមួយនេះជាមួយនឹងការប្រារម្ភនិយាយចំទៅគឺប្រើប្រាស់អារម្មណ៍ជាជាងការនិយាយទៅកាន់អ្នកជាមួយខ្លួនហើយនាងខ្ញុំសង្ឃឹមថារឿងភាគដំបូងដែលនាងខ្ញុំបានសម្ដែងជាលើកទី1នេះសង្ឃឹមថាបានទទួលការគាំទ្រពីពុកម៉ែបងប្អូនទាំងអស់អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាកំពុងតែរង់ចាំថាតើស្នាដៃកូនខ្មែររបស់យើងធ្វើនៅភាពយន្តភាគរបស់កូរ៉េមួយនេះល្អដូចប្រទេសផ្សេងណាឬអត់មានតែពេលថាអរគុណសម្រាប់ការគាំទ្រជួបគ្នានៅក្នុងខ្សែភាពយន្តភាគដំបូងរបស់ទូរទស្សន៍ហង្សមាស HD TV សេះសេះរដូវក្នុងបេះដូង